គឺស្រីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងប្រៀបធៀប iOS 16ជាមួយនឹង iOS 15ចុះដឹងថាតើមួយណាបើកកម្មវិធីលឿនជាងបាទអញ្ចឹងនៅក្នុងដៃខ្ញុំនេះគឺជាបាទ iOS 15មួយហើយនឹង iOS 16មួយដែលជា iPhone 11 Pro Max ទាំងពីរតែម្ដងបាទអូខេអញ្ចឹងអ្នកនរអាចមើលពីក្រោយឃើញថា11 Pro Max ទាំងពីរ memory ប៉ុនគ្នាបាទ 64 GB ដូចគ្នាអូខេអញ្ចឹងនៅខាងស្ដាំដៃខ្ញុំនេះគឺជា iOS 15ហើយចំណាយឯនៅខាងឆ្វេងដៃខ្ញុំនេះគឺជា iOS 16ដែលយើងឃើញថាមាន widget មានអីបាទដែលយើងអាចលេងជាមួយនឹង home screen បានអរគុណអរសំទោសបាទ lock screen បានអូខេអញ្ចឹងចង់ដឹងថាតើមួយអ្នកបើកកម្មវិធីចេញចូលបានលឿនជាងយើងទៅតាមដានវីដេអូទាំងអស់គ្នាអូខេអញ្ចឹងនៅខាងស្ដាំដៃខ្ញុំនេះគឺជា iOS 16ចំណែកឯនៅខាងឆ្វេងដៃគឺជា iOS 15បាទអញ្ចឹង iOS 16នេះយើងឃើញថាវាពិតជាស្អាតមែនទែនជាមួយនឹង lock screen ហើយយើងអាចលេង style បានហើយបើសិនជាយើងចុច hold បែបចេះមកយើងឃើញថាយើងអាចធ្វើការកំណត់បានអ្វីដែលយើងបាន custom រួចរាល់អូខេដូចជានេះមួយអញ្ចឹងខ្ញុំអាច custom វាអញ្ចឹងបាទខ្ញុំចុចចូលទៅវានឹងធ្វើការដំណើរការយកតែម្ដងវាអត់ hot process យូរទេឧទាហរណ៍ថាបើសិនជា Android ខ្ញុំអញ្ចឹងខ្ញុំត្រូវការអូខេឧទាហរណ៍ថាខ្ញុំត្រូវការតាំងរូបភាពនេះមួយអញ្ចឹងបាទអញ្ចឹងខ្ញុំចុចឧទាហរណ៍ថាខ្ញុំឃើញនេះវាបានតាំងរួចហើយអូខេខ្ញុំរើសរូបភាពថ្មីឧទាហរណ៍ lock screenតើបងវានឹង process ហើយយើងចុច lock screen មួយទៀតទៅវានឹងធ្វើការ process មិនស្ទុះទៀតអ្នកនរគ្នាបើវា load ចេញមកអូខេហើយចំណែក iPhone វាអត់ទេឧទាហរណ៍ថាខ្ញុំចង់តាំងមួយនេះចឹងអូខេខ្ញុំគន់ចុចចូលមកវានឹងធ្វើការ process យកតែម្ដងបាទអញ្ចឹងវាធ្វើការបានលឿនបាទដោយសារតែ iOS វាអាចធ្វើអញ្ចឹងបានបាទនេះជាភាពពិសេសមួយនៅលើ iOS បាទយើងស្បើយើងតាំងម៉ោងតាំងអីនៅលើ lock screen ដែលវារឹងតឹងជាង Android ប៉ុន្តែវាក៏នៅតែធ្វើការបានល្អអូខេនេះគឺចំណុចខ្លាំងមួយអូខេអញ្ចឹងគេខ្ញុំសូមបិទគ្រឿងវាទាំងពីរសិនអរគុណបាទអូខេអញ្ចឹងបន្តមកគឺយើងបើកគ្រឿងវាអ្នកនរគ្នាបាទអូខេខ្ញុំប្រាប់1 2 3អូខេយើងបិលេងវាមកអូ iOS 15គឺបានចេញមុនបាទចេញមុនបន្តិចអ្នកគ្នាបាទអូខេអញ្ចឹងឥឡូវយើងចូលមកកាន់ menu ហ៊ុនវាឥឡូវយើងធ្វើការបើកនៅ call មុនគេអ្នកគ្នា1 2 3អូខេយើងឃើញថា animation iOS 16លឿនជាងបាទ mistake ទាំងលឿនជាងយើងតែប៉ុទៅប៉ុណ្ណឹងយើងជុកថាវាស្មើគ្នាចុះប៉ុន្តែក៏ខ្ញុំមើលនៅភ្នែកខ្ញុំមានអារម្មណ៍ថា iOS 16ចេញលឿនជាងអូខេប៉ះផាយគ្នាបាទ iOS 16នឹងលឿនជាងបន្តិចអូខេឥឡូវខ្ញុំបើកអូខេអានេះ 4G ខ្ញុំឥឡូវខ្ញុំបិទអូខេអញ្ចឹងឥឡូវខ្ញុំបានដាក់ Wi-Fi រួចរាល់ហើយ Wi-Fi តែ 2G ទេដោយសារតែខ្ញុំបិទទ្វារទៅវាមានតែ 2G បាទអូខេអញ្ចឹងខ្ញុំបើក App Store អ្នកគ្នា1 2 3អូ iOS 15ចេញមុនអ្នកគ្នាចុចទៅលើកន្លែងនេះអូដល់ពេលដល់កន្លែងនេះគឺ iOS 16វាដឹង process លឿនជាងអូខេឥឡូវខ្ញុំបើក YouTube ម្ដងគេ1 2 3អូដំណើរការមុននរអស់គ្នាអូខេឥឡូវខ្ញុំធ្វើការបើក game របស់គ្នា Mobile Legend 1 2 3អូ my god iOS 16ចេញមុននរអស់គ្នាបាទ wow iOS 16ពិតជាអែមែនទែននរអស់គ្នាអូខេអញ្ចឹងយើងបើក PUBG នរគ្នា1 2 3អូខេអញ្ចឹងទូរស័ព្ទទាំងពីរនេះគឺសុទ្ធតែបានប្រើប្រាស់ទាំងពីរនរគ្នា PUBG ក៏លេងដូចគ្នាដែរអត់មានថាមួយណាទៅតែ download មួយណាទៅតែបាទ download អីទេបាទអូ my god
Chẳng mình là phần ấy xin mời con hãy chụp được ở cái video cào bạn.